សួស្តីបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹងក្រុមការងារដំណាក់សិក្សាសារជាថ្មីម្ដងទៀតហើយបាទសម្រាប់វីដេអូលើកនេះគឺយើងនៅតែបន្តជជែកគ្នាអំពីរូបមន្ត count ដែលយើងផ្ដោតទៅលើ count if និង count ifs បាទអញ្ចឹងកុំឲ្យខាតពេលយូរយើងទៅមើលថាតើ count if និង count ifs មានលក្ខណៈខុសគ្នាដូចម្ដេចអញ្ចឹងយើងចូលទៅកាន់តារាងទិន្នន័យរបស់យើងបាទនេះគឺជាតារាងទិន្នន័យដែលខ្ញុំមានស្រាប់ហើយសម្រាប់ interface របស់តារាងទិន្នន័យរបស់ខ្ញុំនេះវាខុសគ្នាបន្តិចជាមួយនឹងតារាងទិន្នន័យលើកមុនដោយសារពេលនេះខ្ញុំកំពុងតែប្រើកុំព្យូទ័រ Mac កុំ2ដែលប្រើ Office មួយឈ្មោះថា LibreOffice Calc ហើយសម្រាប់ LibreOffice Calc នេះគឺមានមុខងារនិងតួនាទីដូច Excel នៅក្នុង Microsoft ដែរអូខេឥឡូវកុំឲ្យខាតពេលយូរយើងចូលទៅកាន់រូបមន្តរបស់យើងតែម្ដង count if និង count ifs អូខេចឹងខ្ញុំចងរូបមន្តកន្លែងនេះកន្លងមកយើងដឹងហើយថាមុននឹងចាប់ដើមរូបមន្តយើងត្រូវវាយសញ្ញាស្មើ count if បើកវងកញ្ចក់ខ្ញុំចង់រាប់តួនាទីយើងចុច F4 នៅលើ Microsoft Office ហើយសម្រាប់នៅលើ LibreOffice យើងចុច FN F4 តមកយើង comma យើងចង់រាប់ទៅលើទិន្នន័យនេះមួយតើគណនាយុក្នុងចំណោមតួនាទីទាំងអស់ហ្នឹងមានប្រមាណអ្នកបិទវងកញ្ចក់ enter បាទមានរូបយើងអាច double click ឬក៏អូសក៏បានអូខេអញ្ចឹងនេះវាផ្ដល់ភាពងាយស្រួលសម្រាប់យើងអូខេឥឡូវយើងចូលរូបមន្តមួយទៀតគឺ count if មាន s នេះអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀត count if ទៅទេគឺវារាប់បានត្រឹមតែមួយលក្ខខណ្ឌទេដោយ like count if មាន s នេះគឺរាប់អាចចាប់ពី2លក្ខខណ្ឌឡើងទៅអូខេអញ្ចឹងយើងវាយស្មើ count ifs បើកវងកញ្ចក់ខ្ញុំចង់រាប់ទៅលើទី1ខ្ញុំ select your rank 1 criteria 1អូខេខ្ញុំចុច FN F4 comma ខ្ញុំចង់រាប់ទៅលើគណនាយុ comma មួយទៀតហើយវានឹងឲ្យយើងជ្រើសរើស rank 2 criteria 2អូខេអញ្ចឹងខ្ញុំចង់រាប់ទៅលើភេទប្រុសឬស្រីអញ្ចឹងខ្ញុំ select កន្លែងភេទនេះមកខ្ញុំចុច FN F4 comma មួយទៀតបន្ទាប់មកខ្ញុំជ្រើសរើសប្រុសឬក៏ស្រីយើងអាចវាយចូលក៏បាន select ក៏បានយើងអាចវាយបើកថ្មីកណ្ដោមួយវាយស្រីហើយបិទវិញតមកវងកញ្ចក់រួច enter ចេញដូចគ្នាបាទយើងអូសមកអូខេបានសម្រាប់នៅក្នុងតារាងហ្នឹងអគ្គនាយកគឺអត់មានស្រីទេតែឡែកអគ្គនាយករងគឺមានស្រី2នាក់ក្នុងចំណោម3នាក់ហើយប្រធានក៏អត់មានស្រីដែរអូខេអញ្ចឹងនៅកន្លែងនេះយើងមិនចាំបាច់វាយស្រីក៏បានខ្ញុំលុបចេញខ្ញុំ select cell ស្រីនេះបន្ទាប់មកខ្ញុំចុច FN F4 ដើម្បីឲ្យចងជាប់រាប់តែចំនួនមនុស្សស្រីខ្ញុំលុបអានេះហើយអូខេយើងអូសមកគឺដូចគ្នាបាទនេះគឺជាចម្លើយដូចគ្នាបាទអញ្ចឹងសម្រាប់មេរៀន Excel លើកទី4នេះដែលយើង focus ទៅលើ count if និង count ifs បានឈានដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំសង្ឃឹមថាគ្នាយើងអាចយកទៅប្រើប្រាស់តាមតម្រូវការជាក់ស្ដែងអូខេជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ